អាអ្វីជាបញ្ហានឹងឈឺយូណូបងប្អូនអូយបងប្អូនហើយខ្ញុំផ្លូវស្ទះអត់ជាបញ្ហាទេបងប្អូនព្រោះយើងដឹងថាបងប្អូនយើងឲ្យដល់ពេលល្ងាចពេលម៉ោង6 7នេះគឺគាត់ចេញពីធ្វើការងារមកគឺគាត់ធ្វើដំណើរទៅផ្ទះហើយប៉ុន្តែអាអ្វីជាបញ្ហានឹងឈឺយូណូបងប្អូនចុកអស់ហើយបងប្អូនអើយហើយផ្លូវស្ទះវិលកង់តិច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 ឈឺផ្សាបំផុតគឺឈឺនោមហ្នឹងហើយ អូយអ្នកជិះផ្លូវស្ទះហើយឈឺនោមបានយកអារម្មណ៍ដូចគ្នាបងប្អូនឃើញទេស្ទះហ្មងបងប្អូនហើយអាយើងឈឺយនោមហ្នឹងអូយពិបាកទ្រាំសាហាវបងប្អូនហើយ។